សួស្តីបងប្អូនអ្នកលេង Game Free Fire ទាំងអស់គ្នាថ្ងៃនេះពូម៉េង Gaming មកប្រាប់ពីរបៀបទិញយក event ថ្មីមួយ event ហ្នឹងគឺជា event កតាបថ្មីច្រើនគេឲ្យ free free លេងយកក៏ស្រួលដែរបាទនេះរបៀបយកបងប្អូនចូលលេង event មកហើយនឹងចូលចំណុចទី2មកបាទទី2នេះឃើញហើយបាទមាន3ដងហ្នឹង3ដំណាក់កាលបាទមុននឹងអ្នកបងប្អូនយកលេងទី1គេឲ្យលេងថ្ងៃទី26ដល់ថ្ងៃទី31ខែ12យើងហ្នឹងបាទហើយរយៈពេលលេងហ្នឹងគេចាប់លេងពីថ្ងៃហ្នឹងទៅបាទហើយរបៀបលេងនេះអ្នកទាំងគ្នាលេងជា team ណាលេងជា team លេងឲ្យឈ្នះគេលេងឲ្យឈ្នះគេឈ្នះគេ7ដងបាទលេងជា team ដូចគ្នាបាទ7ដងហើយវគ្គលេងហ្នឹងគឺជាវគ្គ clash squad rank ក៏បានវគ្គ rank map ក៏បានដែរបាទបាទហើយកតាបក៏ស្អាតទៀតកតាបអែមសែមបាទមានអីរបស់ free គេឲ្យលេងយកទៅបាទសន្សំសន្សំឆាប់បានច្រើនបានកតាបច្រើនបាទហើយវីដេអូរៀងរំខានទៀតអ្នកនរគ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងអរគុណច្រើន Last night.